សាទទៀតព្រោះម៉ែនៅក្នុងចំណុចនេះណាណាណារូបអប្សរានឹងមែនមែនទេនេះអរណាស់ហើយគបបាញ់ស្អាតណាស់មានឯអ្នកគ្រូមានឯអ្នកគ្រូអ្នកគ្រូនឹងឆ្ងល់ឡើយថ្មនៅនឹងធំៗសឹងអីហ្នឹងឲ្យដូនតាយើងលើកដាក់លើគ្នាមកចុះអូកាលពីដើមដូនតាយើងពូកែប្រកែណាស់ហើយពេលគ្នាខ្លះហ่าគាត់ប្រើសត្វដំរីដើម្បីឲ្យសត្វដំរីហ្នឹងអូថ្មធំៗឲ្យគាត់អូប៉ុណ្ណឹងក៏ឆ្ងល់ដែរថ្មមិនប៉ុណ្ណឹងខ្ញុំលើកតែក៏រួចដែរណាមើលតែដំទីមើលអូនេះតោចឹងស្មាគាត់គេណាស់ស្មាគាត់ឈប់ឈប់កូនកូនប្រាសាទដែលយើងឃើញមកនេះគឺជាប្រាសាទតាព្រំឥឡូវយើងទៅប្រាសាទយាយប៉ុងវិញម្ដងចាអ្នកគ្រូអូនអូននេះហាក់គឺជាប្រាសាទយាយប៉ុងអ្នកគ្រូហើយវត្តនោះវត្តអីគេវិញអូនោះហើយគឺជីវិតទលេបាទីអ្នកគ្រូមកគេហៅថាស្រុកបាទីចឹងប្រាសាទតាព្រំហើយប្រាសាទយាយពៅមិនមិនធ្វើនៅនឹងវិញអូចាំអ្នកគ្រូនិទានឲ្យស្ដាប់ចាអ្នកគ្រូអ្នកម៉ែផ្កានេះស្អាតណាស់វាស្អាតដូចជាកូនអញ្ចឹងកូនត្រូវតែចាំថាកូនណាជានារីខ្មែរត្រូវថែរក្សាប្រពៃណីដូនតាយើងចាម៉ែអពេចឯងម៉ែអីដែរអ្នកមីងគាត់ប្រខិតលើទីសំបានអពេចឯងណាប៉ុន្តែប្រខិតលើចាអ្នកម៉ែកូនដឹងហើយលោឲ្យប៉កូនតាទៅមុខទៀតចាអ្នកម៉ែយើងពិតជាអបសុខខ្លាំងណាស់យើងចង់ជាសំពោដើរមើលតាមមាត់ទន្លេពួកឯងឆាប់ទៅរៀបចំទៅណាបើចេះរំមើលលោកម៉ាជឹងមកដល់ណាហើយអូយើងមកដល់ស្រុកមួយហើយព្រះអង្គតែស្រុកនេះមិនក៏មានឈ្មោះទេតើមើលស្ដេចផែនដីស្ដេចផែនដីនៅណាទៅអ្នកម៉ែនៅច្រាំងទន្លេយើងស្ដេចផែនដីទីព្រះអង្គឃើញខ្ញុំយកខ្ញុំធ្វើជាប្រពន្ធទៅអូយដឹងរៀបរឹករៀបពីមកជីនេះអីក៏ដល់ហើយអ្នកមីងគ្រាន់តែសម័យតិចមិនបានថាមិនត្រូវព្រះអង្គស្នេហ៍ខ្ញុំហើយតោះចឹងអាណិតគាត់ទៀតណាអើយកុំណាស់ស្នៃអីតា
ើពីកណ្ដាប់ដៃខ្ញុំហើយព្រះអង្គមើលខ្ញុំរហូតអៀនដាល់ហើយជារៀរួមនៅសុខសាន្តបែបនេះចុះនាងខាងណេះឈ្មោះអីដែរតាទូព្រះអង្គជុំជាមួយស្រីប៉ែកមិនមែនទេខ្ញុំសួរនាងខាងមុខនេះក្រាបទូព្រះអង្គនាងខ្ញុំឈ្មោះនាងពៅអូនាងពៅពិតជាស្អាតមែនស្មាតាហៅឯងខំតអអស់មកសន្ធឹកលះសំមុខតែនេះនឹងកាយដែរអូខ្ញុំអាចារ្យនេះចង់លើកកូនស្រីថ្វាយព្រះអង្គតាព្រះអង្គព្រះតម្រេះយ៉ាងម៉េចដែរល្អហើយមីងខ្ញុំនឹងតែងតាំងនាងពៅធ្វើជាអគ្គមហាសេនារបស់ខ្ញុំចាប់ពីថ្ងៃនេះតទៅអរហូតខ្ញុំយើងមិនស្នាដោយព្រះអង្គទេមានគេនាំកូនស្រីមកថ្វាយដល់កន្លែងតែម្ដងមែនហើយយើងវិញសង្ហាឡើងប៉ុណ្ណឹងដែរអត់មានគេយកឯងមើលយើងសង្ហាជាងឯងផងទេតោះកុំនិយាយច្រើនដើររកកំងកំងភូមិនេះអូកំងកំងនៅស្រុកកលេសស្អាតណាស់សាច់ឡង់សយីប្រុសមកពីណាខឹងស្រីស្វែងមិនបានមែនឡើយអូពួកបងមកពីព្រៃជវៀងហើយចង់ដើររកកំងនៅភូមិនេះអាចទៅជួស្ដីតាមប្របីនេះតែបងមានប្រពន្ធហើយយីមានប្រពន្ធហើយនៅមកលេបខាយឯងទៀតតែនឹងហើយលទ្ធផលមានប្រពន្ធហើយចង់រើក្រៅទៀតអូយកុំកុំស្រុកនេះកាចកាចណាស់ហេឡូអាម៉ាត់វិញនិយាយថាមានប្រពន្ធហើយខ្ញុំនៅកំឡោះហ្នឹងមែនទេឥឡូវខ្ញុំមិនដៃមកដល់លោកអាម៉ាត់ហើយអូអាហ្នឹងគេហៅថាមានសុករួមសុកមានទុករួមទុកអូលោកអាម៉ាត់គំនិតពិតជាល្អមែនឲ្យតាម៉ាក់ម៉ាក់ហ្នឹងណាងាប់ខ្ញុំហើយបងអូនក្រាបទូព្រះអង្គបងត្រូវត្រឡប់ទៅព្រះនគរវិញតែខ្ញុំមិនចាស់មិនចង់ឲ្យព្រះអង្គយាមទៅវិញទេកាទេព្រោះបងចោលព្រះនគរជាច្រើនខែហើយចុះបងខំចែងព្រះអង្គទៅចាំមិនចុះព្រះទម្រង់នេះទៅនៅពេលបុតធំឲ្យបុតទៅជួបបងព្រះអង្គមកខ្ញុំមិនចាស់ទៅព្រះរាជវាំងផងមិនកាទេបងអូនឥឡូវបងដល់ពេលត្រឡប់ទៅវិញហើយព្រះអង្គកុំយាមទៅអើយព្រះអង្គព្រះអង្គត្រឡប់មកវិញមកព្រះមេត្តា
តាំងពីបុតដល់ដីមកបុតមិនដែលឃើញព្រះភ័ក្ររបស់បិតាទេបិតាបុតណាមានព្រះនាមកេតុមីលាជាស្ដេចដែលមានបុណ្យអស្ចារ្យតែពេលនេះត្រង់ណាគង់នៅឲ្យព្រះមហានគរឯណោះបើបុតចង់ជួបត្រង់ណាបុតជួបព្រះទម្រង់នេះទៅបង្ហាញព្រះបិតារបស់បុតនោះត្រង់នឹងដឹងថាបុតជាបុតរបស់ត្រង់អញ្ចឹងបុតសូមក្រាបថ្វាយបង្គំលាព្រះមេដាសិនហើយដើម្បីទៅរកព្រះបិតាទៅចុះបុតសូមឲ្យបុតជួបតែសេចក្តីសុខអូព្រះបុត្រាព្រះជាវាងពេជ្រធំមែនមែនហើយព្រះបុត្រាខ្ញុំមិនដែលឃើញសោះតោះហាងទៅទៀតចាំមកកោប្រាបៃតារបស់ខ្ញុំបៃតាគឺជាអ្នកណាខ្ញុំគឺជាបត្រារបស់ព្រះអង្គព្រះអង្គអីមានអីសំអាងមកថាជាបត្រារបស់ព្រះអង្គខ្ញុំបានជាប់ព្រះទម្រង់មកតាមអញ្ចឹងឲ្យចាំយើងមកហើយចាំយើងទៅការទូព្រះអង្គសិនប្រាថ្នាពីព្រះអង្គមានកាយមានគេអាងថាជាបត្រារបស់ព្រះអង្គឆាប់នាំគេចុះមកអ្នកហើយសិស្សព្រះអង្គក្រាបថ្វាយបង្គំព្រះអង្គហើយអញគឺជាអ្នកណាក្រាបទូលព្រះអង្គខ្ញុំគឺជាបត្រារបស់មេដាពៅព្រះនាមអង្គព្រំកុមារនេះគឺជាព្រះទម្រង់ដែលមេដាឲ្យមកខ្ញុំណាយមើលតិចមើលបៃតាខ្ញុំមកលេបៃតាយូរថ្ងៃហើយខ្ញុំសូមញោមរៀបលាបៃតាទៅវិញហើយលោកហើយបុតលោកកំាតប្រាប់ទូលព្រះអង្គឆាប់យកព្រះរាជបញ្ជាយើងទៅប្រកាសពេញទាំងព្រះនគរយើងតែងតាំងបុត្រារបស់យើងគឺជាស្ដេចត្រាច់ចាប់ពីថ្ងៃនេះតទៅកណាថ្លៃសេះអូព្រះគុណព្រះបៃតាមើលសិនណាក្រាបថ្វាយបង្គំព្រះបុត្រាព្រះបៃតាយើងបានឲ្យយើងធ្វើជាស្ដេចត្រាញ់នៅលើទឹកដីនេះមែនហើយព្រះបុត្រាឥឡូវនេះយើងដាក់ឈ្មោះថាស្រុកបាទីហេតុអ្វីបានដាក់ឈ្មោះស្រុកនេះថាស្រុកបាទីទៅវិញព្រះបុត្រាដោយសារយើងគឺជាស្ដេចត្រាញ់ដំបងនៅលើទឹកដីនេះហើយយើងគឺជាមនុស្សប្រុសទើបយើងដាក់ពាក្យបាចំណែកពាក្យទាបានមកពីការចតព្រះទីណាងនៅឯមាត់ទន្លេទើបយើងដាក់ឈ្មោះថាស្រុកបាទីអូពិតជាមានន័យណាស់ព្រះបុត្រាណែសិនណាប្រាទូព្រះបុត្រាឯងនាំកម្លាំងទៅកសាងប្រាសាទ2ឲ្យយើងប្រាសាទ1ប្រាសាទតាព្រំប្រាសាទទី2ប្រាសាទយាយពៅទទួលព្រះរាជបញ្ជាព្រះបុត្រាតើវត្តប្រាសាទតាព្រំនឹងនិយាយបើមានតែប៉ុណ្្នឹងទេអ្នកគ្រូនិទានណាប៉ិតជាពីរួនណាអ្នកគ្រូខ្ញុំចង់ស្ដាប់រឿងនិទានផ្សេងទៀតអូ
តទៅពេលក្រោយអ្នកគ្រូនិទានរឿងឲ្យស្ដាប់ទៀតតែឥឡូវយើងទៅអត់ធុញនៅប្រាសាទយើងទាំងអស់គ្នាសិនចា៎